ពលនិមិត្ត NATO ច្រានចោលការបញ្ជូនទពទៅអ៊ុយក្រែនខណៈដែលរុស្ស៊ីស្ដីបន្ទោប მე ដឹកនាំបារាំងប្រមុខការវិជាតកូរ៉េខាងត្បូងអាអាងកូរ៉េខាងជើងបញ្ជូនគ្រាប់កាំភ្លើងធំរ៉បលៀនគ្រាប់តាមទូគុងតឺន័រទៅឲ្យមិត្តគូមុនីរុស្ស៊ីអនុរដ្ឋមន្ត្រីការបរទេសការណុមរុស្ស៊ីត្រូវស្រាក់ដៃគ្នាធ្វើជាយុទ្ធការនៃស្ថិរភាពសម្រាប់អាស៊ីប៉ាស៊ីហ្វិករុស្ស៊ីហាមប្រាំការនាំព្រែកសំរយះពេល6ខែចាប់ពីថ្ងៃទី1ខែមីនា მოਹਾ ជាចិនសម្ដែងមហត្រិបកាន់តែខ្លាំងគណៈមេដឹកនាំហ្វីលីពីនកំពុងប្រួយបរំ អានយ៉ាងលម្អានការគ្រប់នឹងជម្រាបសួរប្រិមិត្តទូរទស្សន៍សិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីប្រតិការពិភពលោកជប់នេះចា៎តែកម្មវិធីយើងដំណើរការទៅរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសប្តាហ៍ចាប់ពីវេលាម៉ោង5:00យប់តទៅសម្រាប់ក្នុងរាត្រីនេះផងដែរក៏មាននូវវគ្គវិទ្យមានិងសិក្ខសុខនៅគឺជាអ្នកសរុបសរុបកម្មវិធីក៏ដូចជាបដល់ជូននៅប្រតិការបតវិស័យសំខាន់សំខាន់ទៅកាន់អស់លោកអ្នកចា៎ប្រិមិត្តទូរទស្សន៍សិកជនសម្រាប់រឿងរ៉ាវបាក់ឆាកដំបូងនៅក្នុងកម្មវិធីនារទ្រីនេះ គ <laughs> <kazali> ឺព <divide> ាក <iba Northeastitoscake> ់ព័ន្ធជាមួយនឹងសម្ព័ន្ធមិត្ត NATO ចរានចោលការបញ្ជូនតបទៅអ៊ុយក្រែនខណៈដែលរុស្ស៊ីស្ដីបន្ទោមេដឹកនាំបារាំងសម្ព័ន្ធមិត្ត NATO ចរានចោលការបញ្ជូនតបទៅអ៊ុយក្រែនខណៈដែលរុស្ស៊ីស្ដីបន្ទោមេដឹកនាំបារាំងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តសំខាន់សំខាន់របស់អឺរ៉ុបបានចេញមកបញ្ជាក់ច្បាស់ច្បាស់កាលពីថ្ងៃអង្គារទី27ខែកុម្ភៈថា ពួកគេមិនមានកម្រងបញ្ជូនកងទ័ពជើងគោកទៅកាន់អ៊ុយក្រែនទេបន្ទាប់ពីបារាំងបានបង្ហើបពីលទ្ធភាពហើយវាមានក្រុមឡាំងបានព្រមមានថាវិធីសាស្ត្របែបនេះនឹងជាមន្ទូចនំអោយមានចំនួនរង روس ីនិងអង្គការ NATO ជាអ្នកបដិសេធផ្ដាមបើកចំនួនកម្ពុលស្ដីពីអ៊ុយក្រែនកាលពីថ្ងៃច័ន្ទដើមសប្ដាហ៍ ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងបាននិយាយថាលັດធិបតេយ្យនៃការបញ្ជូនទាហានលោកខាងលិចទៅលើទឹកដីអ៊ុយក្រែននេះពេលអនាគតមិនត្រូវបានចរចាទេទោះបីជាលោកបានសង្កត់ធ្ងន់ថាមិនមានការមូលមតិគ្នានៅក្នុងដំណាក់កាលនេះការថ្លែងទីបាយរបស់លោកម៉ាក្រុងដែលបានធ្វើឡើងនៅក្នុងកិច្ចប្រជុំដែលបានកោះប្រជុំយ៉ាងប្រញាប់ប្រញាល់របស់មេដឹកនាំអឺរ៉ុបនៅរដ្ឋធានីប៉ារីសអំពីវិធីនានាការជំរុញការគ្រប់គ្រងសម្រាប់រដ្ឋធានីគៀវ ការឡើងចំពេលកងកម្លាំងប្រតិនីយធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនទន្ទួលជោគជ័យនៅភៀកខាងកើតអ៊ុយក្រែនក៏បានជិការការឡើងនៅកងវ៉ាក់ក្របកំភ្លើងនិងកងកម្លាំងប្រយុទ្ធនៅខាងអ៊ុយក្រែនទោះជាយ៉ាងណាអាលម៉ង់អង់គ្លេសអេស្ប៉ាញប៉ូឡូននិងសាធិរណរដ្ឋឆែកមិនបានលើកឡើងពីលទ្ធភាពដែលពួកគេអាចនឹងបញ្ជូនតបជើងគូពទៅក្នុងសង្គ្រាមអ៊ុយក្រែនឡើយអធិការបដីអាលម៉ង់លោកអូឡាស្កុល លោកបានបញ្ជាក់កាលពីថ្ងៃអង្គារថានឹងមានកងទ័ពជើងគោកគ្មានទីហាននៅលើទឹកដីអ៊ុយក្រែនដែលបញ្ជូនទៅកាន់ទីនោះដោយបណ្ដាប្រទេសអឺរ៉ុបឬរដ្ឋ NATO ឡើយលោកស្កូលបាននិយាយថាមេដឹកនាំអឺរ៉ុបឯលលើនេះហាក់ដូចជាមានឆន្ទៈកាន់តែខ្លាំងបន្ទាប់ពីកិច្ចពិភាក្សាកាលពីថ្ងៃច័ន្ទដើម្បីទទួលបានអាវុធពីបណ្ដាប្រទេសនៅក្រៅអឺរ៉ុបដែលជាមជ្ឈមាយក្នុងការពនលឿនជំនួយយោធាដល់អ៊ុយក្រែនទន្ទឹមគ្នានេះរដ្ឋមន្ត្រីការបរទេសអាលម៉ង់លោក Boris Pistorius បានលើកឡើងដូចនេះដែរ លោក histori បានប៉ះប្រាប់អ្នកយកព័ត៌មានក្នុងអំឡុងពេលទស្សនកិច្ចនៅទីក្រុង Vientiane វត្តមានតបនៅលើទឹកដីអ៊ុយក្រែនមិនមែនជាជំរឿសម្រាប់ប្រទេសអាល្លឺម៉ង់ទេអាល្លឺម៉ង់បានខ្លាយទៅជាអ្នកផ្គត់ផ្គង់ជំនួយយោធាដល់ធំបំផុតទី2ដល់រុស្ស៊ីចាប់តាំងពីរុស្ស៊ីបានបើកការឈ្លានពានពេញទំភឹងលើអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022 ប៉ុន្តែមានការប្រុងប្រយ័ត្នយ៉ាងខ្លាំងចំពោះជំហានដែលនឹងទាញសម្ព័ន្ធភាព NATO ចូលទៅក្នុងចំនួនដោយផ្ដាល់ជាមួយរុស្ស៊ីសេតាវីមានដែលជាបងធំរបស់អ៊ុយក្រែនក៏បានរំលឹកឡើងវិញថាខ្លួនក៏មិនមានកម្រងបញ្ជូនទីហានជើងគោកដែរផ្ទុយទៅវិញជំរុញឲ្យសមាជិកសភាអាមេរិកអនុម័តច្បាប់ជំនួយសន្តិសុខដែលជាប់គាំងនឹងធានាឲ្យកងទ័ពអ៊ុយក្រែនទទួលបានអាវុធនិងគ្រាប់កាំភ្លើងដែលត្រូវការដើម្បីបន្តការប្រយុទ្ធរបស់ពួកគេ អ្នកលេខាធិការអង្គការ NATO លោក Jens Stoltenberg បានបានអះអាងថាមិនមានគម្រោងបញ្ជូនกองទ័ពទៅអ៊ុយក្រែននោះទេខណៈពេលដែលបដិសណ្ឋារកិច្ចយោធារបស់ NATO ប្រមុខអង្គការនេះបានទទូចម្តងទៀតថាសភាពការណ៍នឹងបន្តគ្រប់គ្រងរដ្ឋនីតិកិច្ចយ៉ាងខ្លាំងដោយស្វ័យរយ៍ការបញ្ជាពីការកាត់សមគល់របស់លោក Macron រដ្ឋមន្ត្រីការបរទេសបារាំងលោក Stefan Seychen បាននិយាយកាលពីថ្ងៃអង្គារថាប្រធានធិបតីមានគណនីក្នុងការបញ្ជូនกองទ័ពសម្រាប់ភារកិច្ចជាក់លាក់ដូចជា ការជួយលើការបោះសម្អាតមីនការផលិតអាវុធនៅក្នុងក្នុងកន្លែងនិងការការពីតាមអ៊ីនធឺណិតលោកស៊ឺឈឿនបានប្រាប់សមាជិកសភាអាមេរិកថាវាអាចតម្រូវឲ្យមានវត្តមានយោធានៅលើទឹកដីអ៊ុយក្រែនដោយមិនចាំបាច់ឆ្លងកាត់កម្រិតនៃការប្រយុទ្ធគ្នាវាមានក្រុមឡង់បានចេញការព្រមមានភ្លាមៗចំពោះការលើកឡើងរបស់មេដឹកនាំបារាំងអ្នកនាំពាក្យវាមានក្រុមឡង់លោកឌីមីត្រីបេសកែបានប្រាប់អ្នកយកព័ត៌មានដោយធ្វើអត្ថាធិប្បាយលើការកាត់សម្គាល់របស់លោកម៉ាក្រុងថា ក <mí> ារពិតនៃការពិភាក្សាអំពីលັດធិបិត្យនៃការបញ្ជូនធាតមួយចំនួនទៅកាន់អ៊ុយក្រែនពីបណ្ដាប្រទេស NATO គឺជាធាតថ្មីដ៏សំខាន់នៅពេលសុវអំពីហានីភីប្រសិនបាលសមាជិក NATO ដាក់ពង្រីកកងទ័ពដើម្បីប្រយុទ្ធនៅអ៊ុយក្រែនលោកបេសកើឆ្លើយថាក្នុងករណីនេះយើងនឹងត្រូវការនិយាយមិនមែនអំពី probability ទេប៉ុន្តែវិជាភៀបជាមិនរួចនៃចំនួនផ្ទាល់ រ <pus ngais pim 182> ុស <smhis> ្ស៊ីនិងសហរដ្ឋអាមេរិកដែលជាមហាអំណាចនៅពីក្រោយអង្គការ NATO មានឃ្លាំងអាវុធនុយក្លេអ៊ែរដ៏ធំបំផុតរបស់ពិភពលោកប្រធានាធិបតីអាមេរិកលោក Joe Biden ប្រមាណថាចំនួនរងវិរងរុស្ស៊ីនិងអង្គការ NATO អាចបង្កជាសង្គ្រាមលោកលើកទី3គូបញ្ជាក់ថាអង្គការ NATO ផ្ដាល់តែជំនួយមិនគ្រោះថ្នាក់នឹងការគ្រប់គ្រងផ្នែកការទូតដល់អ៊ុយក្រែនប៉ុណ្ណោះប៉ុន្តែសមាជិកសម្ព័ន្ធភាពភាគច្រើនបានបញ្ជូនអាវុធនិងក្របរុំសាវទ្វេភីគីឬជាក្រុម ទោះជាយ៉ាងនេះក្តីការសម្រេចចិត្តນາមួយនៅក្នុងការបញ្ជូនទ័ពនឹងនាំឲ្យមានការគ្រប់គ្រងជាអត្តកិច្ចឆ័ន្ទពីប្រទេសសមាជិកទាំងអស់ចាប់ពីប្រមទូរតែសិគជនជាទីមេត្រីយើងបន្តតាមដានរឿងរ៉ាវដែលតាក់ទងទៅនឹងសង្គ្រាមនៅអឺរ៉ុបខាងកើតដោយប្រមុខការពិជិតកូរ៉េខាងត្បូងអះអង្គកូរ៉េខាងជើងបញ្ជូនគ្រាប់កំព្លឹងធំរាប់លានគ្រាប់តាមទូកកុងតឺន័រទៅឲ្យមិត្តកុមារនេះរុស្ស៊ី ប្រមុខការទូតជាតិកូរ៉េខាងត្បូងអះអង់កូរ៉េខាងជើងបញ្ជូនគ្រាប់កំព្លឿងធំរាប់លានគ្រាប់តាមទូកុងតឺន័រទៅឲ្យមិត្តកូមូនីរុស្ស៊ីប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងបានរាយការណ៍កាលពីថ្ងៃអង្គារទី27ខែកុម្ភៈដោយបានដកស្រង់សម្ដីរដ្ឋមន្ត្រីការទូតជាតិកូរ៉េខាងត្បូងថាប្រទេសបដិការកូរ៉េខាងជើងបានដឹកជញ្ជូនទូកុងតឺន័រប្រហែល6700ភតុកទៅដោយគ្រាប់កំព្លឿងរាប់លានគ្រាប់ ទៅកាន់ប្រទេសរុស្ស៊ីចាប់តាំងពីខែកក្កដាឆ្នាំ2023ដើម្បីគាំទ្រដល់សង្គ្រាមប្រឆាំងនឹងអ៊ុយក្រែនដែលជាសញ្ញានៃការផ្ទេរអាវុធដែលកំពុងបន្តនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃច័ន្ទទី26ខែកុម្ភៈសម្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកស៊ិនវុនស៊ីងបាននិយាយថាទូកុងតឺន័រអាចផ្ទុកគ្រាប់កំភ្លើងធំជា3លានគ្រាប់ដែលមានទំហំ152មីលីម៉ែត្រ ឬក្របកំភ្លើងទំហំ122មីលីម៉ែត្រចំនួន5000គ្រាប់លោកស៊ិនបាននិយាយថាវាអាចលាយបញ្ចូលគ្នានៃក្របកំភ្លើងធំទាំងពីរប្រភេទហើយអ្នកឯងនិយាយបានថាយ៉ាងហោចណាស់មានសំណ ொක් ក្របកំភ្លើងជាច្រើនលៀនគ្រាប់ត្រូវបានចរាចរណ៍រដ្ឋមន្ត្រីកាពីជាតិរូបនេះបានបន្ថែមថារោងចក្រក្របកំភ្លើងរបស់កូរ៉េខាងជើងរាប់រយកំពុងដំណើរការបានប្រហែល30%នៃសមត្ថភាពរបស់ពួកគេដោយសារកង្វះវត្ថុធាតុដើមនិងអាកាសឥឌី ពតប្រយងចាក់ផលិតគ្រប់កំព្លឿងធំសម្រាប់ប្រទេសរុស្ស៊ីបានដំណើរការយ៉ាងពេញទំហឹងនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានយោធហំក្រៅពីការជួញដូរអាវុធលោកស៊ីនបានគូរបញ្ជាក់ថាកូរ៉េខាងជើងអាចបានបង្ខោះផ្កាយរណបមួយទៀតនៅដើមខែក្រោយគណៈដែលរដ្ឋឈានីមូស្គូលនៅតែបន្តផ្តល់ជំនួយបច្ចេកទេសហើយរបបប្រដាច់ការរបស់លោកគីមជុងអ៊ុនក៏បានស្នើសុំជំនួយជាយន្តហោះនិងបច្ចេកវិទ្យាឧបករណ៍ចល័តផងដែរ ជាចុងក្រោយរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងរូបនោះបានសង្កត់ធ្ងន់ថាវាមិនច្បាស់ទេថាតើរុស្ស៊ីនឹងផ្ដោលឲ្យកូរ៉េខាងជើងវិញប៉ុន្មានប៉ុន្តែការដែលរុស្ស៊ីពឹងផ្អែកកាន់តែច្រើនក្នុងការទទួលបានគ្រប់កំភ្លើងធំរបស់កូរ៉េខាងជើងដូច្នេះកម្រិតនៃការផ្ទេបច្ច័ករវិទ្យារបស់រុស្ស៊ីទៅកាន់របបជុងយ៉ាងក៏នឹងមានកាន់តែច្រើន នេះបយងតាមយុនហាំមែនទែនទៅរដ្ឋធានីសេអ៊ូលនិងរដ្ឋធានីវ៉ាសិនតោនជារឿយៗតែងចាប់ប្រកັນសម្បត្តិចាក់ទឹកមົນលិចទាំងពីររដ្ឋធានីភួងយ៉ាងនៅមូស្គូពីបត់ជួយដោអាវុធឲ្យបានថ្កោទុះកូរ៉េខាងជើងដែលបានផ្គត់ផ្គង់សិភាវុធដល់ច្រាំងសន្ធិសន្ធិពដល់រុស្ស៊ីសម្រាប់ប្រាប្រាស់ប្រជាជនក្នុងអ៊ុយក្រែនក៏ជំរាបថាក្រសួងកាបរទេសសហរដ្ឋអាមេរិកបានអះអាងថា កូរ៉េខាងជើងបានបញ្ជូនទូកុងតឺន័រជាង10000ដែលមានភតុកក្របកំព្លឿងឬសំភារៈពពាន់ផ្សេងទៀតទៅឲ្យមុតកូម៉ូនីរុស្ស៊ីចាប់តាំងពីខែកញ្ញាឆ្នាំទៅចំណែកកូរ៉េខាងជើងបានទទួលទូកុងតឺន័រចំនួន9000ដែលជាច라운ភតុកស្បៀងអាហារយ៉ាងណាប្រទេសកូម៉ូនីទាំងពីរបានបដិសេធចំពោះការចរប្រកន្ណបទូបីជាពួកគេបានសន្យាពង្រឹងកិច្ចសហប្រតិបត្តិការយោធាក៏ដោយ បរិបទឫទស្សិកជនជាទីមេត្រីគណៈភិបតੰតឹងភូមិសាស្ត្រនយោបាយកាន់តែស្មុកស្បាញ់អនុរដ្ឋមន្ត្រីកាបរទេសថាចិននិងរុស្ស៊ីត្រូវស្រាក់ដៃគ្នាធ្វើជាយុទ្ធការនៃស្ថិរភាពសម្រាប់អាស៊ីប៉ាស៊ីហ្វិកអនុរដ្ឋមន្ត្រីកាបរទេសចិនលើកឡើងថាចិននិងរុស្ស៊ីត្រូវស្រាក់ដៃគ្នាធ្វើជាយុទ្ធការនៃស្ថិរភាពសម្រាប់អាស៊ីប៉ាស៊ីហ្វិកក្នុងកំឡុងបំពេញទស្សនកិច្ចលើទឹកដីរុស្ស៊ី ហើយប្រជុំមុខកាន់តែខ្លាំងជាមួយពួកលោកខាងលិចអនុរដ្ឋមន្ត្រីការបរទេសចិនលោកស៊ុនវៃដុងបានលើកឡើងថាសម្ព័ន្ធនិមិត្តចាក់ទឹកមិនលិចទាំងពីរចិននិងរុស្ស៊ីគួរតែពង្រឹងទំនាក់ទំនងនិងកិច្ចសម្រ ap សម្រួលក្នុងកិច្ចការអាស៊ីប៉ាស៊ីហ្វិកហើយរួមគ្នាការពារសន្តិសុខស្ថិរភាពនិងការអភិវឌ្ឍក្នុងតំបន់នេះបើយងទៅតាមក្រសួងការបរទេសចិនរីកានៅថ្ងៃពុទ្ធទី28ខែកុម្ភៈនេះយងទៅតាមក្រសួងការបរទេសចិនអនុរដ្ឋមន្ត្រីការបរទេសចិនលោកស៊ុនវៃដុង បានបានចៃពេលក្នុងរដ្ឋធានីមូស្គូពីថ្ងៃច័ន្ទនិងថ្ងៃអង្គារសម្រាប់កិច្ចពិភាក្សាស្ដីពីទំនាក់ទំនងទ្វេភាគីបានលើកឡើងថាចិននិងរុស្ស៊ីគួរតែដើរតួនាទីឲ្យកាន់តែល្អប្រសើរដើម្បីជៀតទកានៃស្ថេរភាពនៅក្នុងកលៈទេសៈផ្លាស់ប្ដូរនៃសកលជាតិថ្មីលើពីនេះលោកស៊ុនបាននិយាយនៅក្នុងរដ្ឋធានីមូស្គូថាប្រទេសចិនត្រៀមខ្លួនជាស្រេចក្នុងការបន្តពង្រឹងការសហរប្រំស្រួលជាយុទ្ធសាសរវាងភាគីទាំងពីរនៅក្នុងវេទិកាពហុភាគីអន្តរជាតិ កិច្ចពិភាក្សានៅលើទឹកដីរុស្ស៊ីរបស់លោកសុនរូមៀនអង្គការសហប្រតបត្តិការសិង្ហៃដែលហៅកាត់ថា SCO ដែលជាអង្គការនយោបាយសេដ្ឋកិច្ចសន្តិសុខអន្តរជាតិក្នុងការពីជាតិអឺរ៉ាស៊ីដែលបកកាត់ឡើងដោយចិននិងរុស្ស៊ីក្នុងឆ្នាំ2001លោកកបាទជួបជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីគឺលោកស៊ូគីឡារូវផងដែរ រដ្ឋមន្ត្រីចិននិងរុស្ស៊ីបានផ្លាស់ប្តូរទស្សនៈស្ដីពីវិបត្តិអ៊ុយក្រែននិងស្ថានភាពនៅអឧបទ្វីបកូរ៉េលើបញ្ហាអន្តរជាតិនិងតំបន់ផ្សេងទៀតប៉ុន្តែសេចក្តីថ្លែងការណ៍របស់ក្រសួងមិនបានផ្ដល់ពត៌មានលម្អិតអំពីកិច្ចពិភាក្សានោះទេក្រៅពីនេះលោកស៊ុនបានសង្កត់ធ្ងន់ថា ចិនគ្រប់គ្រងរុស្ស៊ីយ៉ាងពេញទំពេញក្នុងការកណ្ដុំណែនជាប្រធានក្រុមព្រីចនៅឆ្នាំនេះຄະນະដែលប្លុកព្រីចនៃប្រទេសកម្ពុជាអភិវឌ្ឍន៍ដ៏មានសក្តានុពលនេះរួមមានប្រទេសចិនប្រេស៊ីលរុស្ស៊ីឥណ្ឌានិងអាហ្វ្រិកខាងត្បូងគររំលឹកថាកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2023ប្រធានធិបតីចិនលោកស៊ីជិនពីងបានបរិយាយថា ការអភិវឌ្ឍនៃទំនាក់ទំនងចិននឹងរុស្ស៊ីក្នុងរយៈពេល3-4នៃសតវត្សកន្លងមកបានជំរុញឲ្យយើងបន្តបង្រួមបង្រួមនិងអភិវឌ្ឍទំនាក់ទំនងទ្វេភាគីដែលមានទំនាក់ទំនងមិត្តភាពជាអ្នកចិត្តខាងល្អជាអចិន្ត្រៃយ៍ការសម្របសម្រួលយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងកិច្ចសហប្រតិបត្តិការដែលមានផលប្រយោជន៍ទៅវិញទៅមកបម្រើផលប្រយោជន៍ជាមូលដ្ឋាននៃប្រទេសនិងប្រជាជនទាំងពីរ។លោកថាបំពេញតាមការរំពឹងទុករបស់សហគមន៍អន្តរជាតិនិងអនុលោមតាមនានិកានៃសហ my កាល។ លោកស៊ីក៏សមគលបែបនេះនៅពេលដែលលោកផ្លាស់ប្តូរសាជូនពោឆ្នាំថ្មីជាមួយសម្ពាធគីរុស៊ីគឺលោកវ្លាឌីមៀពូទីនលោកស៊ីបាននិយាយថានៅចំពោះមុខការផ្លាស់ប្តូរដែលមើលមិនឃើញក្នុងមួយសតវត្សនិងស្ថានភាពអន្តរជាតិនិងដំបន់ដែលមានការប្រែប្រួលដំណាក់ដំណងចិននឹងរុស្ស៊ីតែងតែរក្សាបាននៃការអភិវឌ្ឍប្រកបដោយសុខភាពល្អនិងស្ថិរភាពហើយបានផ្លាស់ប្តូរជាលំដាប់ក្នុងទិសដៅត្រឹមត្រូវនៅឆ្នាំ2023 ចាប់ប្រមត្តរដ្ឋសិករជនជាទីគោរពសម្រាប់មិត្ទិកាព័ត៌មានជាបន្តទៅទៀតនេះគឺតាក់ទងជាមួយនឹងរុស្ស៊ីហាមប្រាំកាណុំចិញ្ចែងប្រេង xăng រយៈពេល6ខែចាប់ពីថ្ងៃទី1ខែមីនារុស្ស៊ីហាមប្រាំកាណុំចិញ្ចែងប្រេង xăng រយៈពេល6ខែចាប់ពីថ្ងៃទី1ខែមីនា រដ្ឋាភិបាលរុស្ស៊ីកាលពីថ្ងៃអង្គារទី27ខែកុម្ភៈបានបញ្ជាឲ្យមានការហាមឃាត់រយៈពេល6ខែលើការនាំចេញប្រេងសាំងចាប់ពីថ្ងៃទី1ខែមីនាតទៅដើម្បីរក្សាស្ថិរភាពតម្លៃចុងពេលមានការកើនឡើងនៅក្នុងដំណើរការពីអ្នកប្រើប្រាស់និងអនុញ្ញាតឲ្យមានការថារក្សារោងចក្រចម្រាញ់ប្រេងនៅក្នុងប្រទេសនាំចេញប្រេងធំទី2របស់ពិភពលោកមួយនេះការហាមប្រាមដែលត្រូវបានរៀបការដំឡើងដោយសារព័ត៌មាន ABC របស់រុស្ស៊ីត្រូវបាន បជាក់ដោយអ្នកណោមពីរបស់ឧបនិយុអរដ្ឋមន្ត្រី Alexander Novak ໄດ້ជិះចំណត់ការដោះសំខាន់របស់លោកប្រធាននីតិប្បញ្ញត្តិប៉ូឡាឌីមីពូទីនសម្រាប់វិស័យធនពលដ៏ធំសម្បើមរបស់រុស្ស៊ី OBC បារីកាថានាយករដ្ឋមន្ត្រីលោកមីខែលមីស៊ូស្ទីនបានអនុម័តការហាមខ្វាត់នេះបន្ទាប់ពីលោក Novak បានស្នើនៅក្នុងលិខិតចោះថ្ងៃទី21កុម្ភៈការស្រាវជ្រាវនេះត្រូវបានធ្វើឡើងប៉ុន្តែក្រឹតនេះមិនទាន់ត្រូវបានចេញលោទេលោក Novak ត្រូវបានកេះដုတ်ស្រង់សម្ដីនៅក្នុងសម្ណើរបស់លោកដែលបានលើកឡើងថាដើម្បី បបើតម្រូវការផលិតផលប្រេងច្រានលលុបវាចាំបាច់ត្រូវຈັດវិធានការដើម្បីជួយរក្សាស្ថិរភាពតម្លៃទីផ្សារក្នុងស្រុកតម្លៃសាំងក្នុងស្រុកមានភាពរអាក់រអួលសម្រាប់អ្នកបើបបរនិងកសិករនៅក្នុងប្រទេសនោមចេងស្រូវសាឡៃដ៏ធំបំផុតរបស់ពិភពលោកខណៈរោងចក្រចម្រាញ់ប្រេងរុស្ស៊ីមួយចំនួនបានរងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនក្នុងរយៈពេលប្រហែលខែថ្មីថ្មីនេះរុស្ស៊ីនិងអ៊ុយក្រែនបានកំណត់គោលដៅលើហេដ្ឋារចនាសម្ព័ន្ធធំពលរបស់គ្នាទៅវិញទៅមក ដើម្បីបងអបបណ្ដាញផ្គត់ផ្គង់នឹងផោះភារការនាំចេញប្រេងផលិតផលប្រេងនឹងអូស្មង់គឺជាការនាំចេញទំនិញបំផុតរបស់រុស្ស៊ីដែលជាប្រភពចំណូលរូបិយប័ណ្ណបរទេសដ៏សំខាន់សម្រាប់សេដ្ឋកិច្ចដំឡៃ1.9ពាន់ពាន់លានដុល្លាររបស់ខ្លួននឹងធានាបានថារដ្ឋធានីមូស្គូមានកលលែងនៅក្នុងតារាងកំពូលនៃនយោបាយធមពុលពិភពលោក វិមានក្រមឡង់បាននឹងកំពុងធ្វើការជាមួយអារ៉ាប៊ីសាអូឌីតដើម្បីរក្សាដំឡៃខ្ពស់ជាផ្នែកនៃក្រុមប្រទេសនាំចេញប្រេង OPEC+ កាន់តែទូលំទូលាយប្រទេសរុស្ស៊ីកំពុងកាត់បន្ថយការនាំចេញប្រេងនឹងឥន្ទនៈរបស់ខ្លួនរុជិស្រាច់ចំនួន5សែនបារ៉ែលក្នុងមួយថ្ងៃក្នុងត្រីមាសទី1ដែលជាផ្នែកនៃកិច្ចខិតខំប្រឹងប្រែងរបស់អង្គការ OPEC+ ដើម្បីគ្រប់គ្រងដំឡៃរុស្ស៊ីក្នុងឆ្នាំ2023បានផលិតប្រេងសាំងចំនួន43.9លានតោនហើយបាន นมចេញប្រហែល5.76លានតោនឬប្រហែល13%នៃផលិតកម្មរបស់ខ្លួនអ្នកនំជូប្រេងសាំងរុស្ស៊ីធំបំផុតគឺជាតំបន់អាហ្វ្រិកជាចំងងរួមមាននីហ្សេរីយ៉ាលីប៊ីតូយនីស៊ីនិងអារ៉ាប់រួម កាលពីឆ្នាំមុនប្រទេសរុស្ស៊ីក៏បានហាមឃាត់ការនាំចេញប្រេងសាំងនៅច្រកខែកញ្ញាដល់ខែវិច្ឆិកាដើម្បីដោះស្រាយបញ្ហាដំឡែកក្នុងស្រុកខ្ពស់និងកង្វះខាតលើកនេះកាហាំ៥នឹងមិនរាប់បញ្ចូលរដ្ឋសមាជិកនៃសហភាពសេដ្ឋកិច្ចអឺរ៉ាស៊ីមុងហ្គោលីអូសបេកីស្ថាននិងតំបន់បដិឆ្លូនពីអ្នកដែលគ្រប់គ្រងដោយរុស្ស៊ីនៅប្រទេសសូសីនុឡៃ ទស្សនវិជនជីទីមេត្រីយងងារមកចាប់អារម្មណ៍បញ្ហានៅសមុទ្រចិនខាងត្បូងវិញម្ដងដោយមហាយៈចិនសម្ដែងមហិច្ឆតាកាន់តែខ្លាំងគណៈមេដឹកនាំហ្វីលីពីនកំពុងប្រយោជន៍បរិម។មហាយៈចិនសម្ដែងមហិច្ឆតាកាន់តែខ្លាំងគណៈមេដឹកនាំហ្វីលីពីនកំពុងប្រយោជន៍បរិម។ប្រិមត្តទូរទស្សនីជនឆ្មាំសមុទ្រចិនកំពុងពង្រឹកវត្តមានរបស់ខ្លួននៅក្នុងសមុទ្រចិនខាងកើតនិងខាងត្បូង។ ក៏ដូចទីក្នុងដែនទឹកក្បែរកោះໄតវ៉ាន់ដោយដាក់ពង្រាយនិវាតធំនឹងទំនើបជាងមុនជាមួយនឹងការសំញែងមហិធរកាន់តែខ្លាំងនេះប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. នៅថ្ងៃពុទ្ធទី28ខែកុម្ភៈថាវត្តមានរបស់កងទ័ពជើងទឹកចិននៅក្នុងដែនសមុទ្រចិនខាងត្បូងគឺគួរឲ្យព្រួយបារម្ភណាស់ប៉ុន្តែទោះជាចិនមានអតិពលយ៉ាងណាលោក Marcos បដិញ្ញាការពារដែនសមុទ្រនិងការពារអ្នកនេសាទរបស់ខ្លួនពីការយាយី ចំណមជំនីសមុទ្រហ្វីលីពីនដែលហៅកាត់ថា PCG បានប្រតិះឃើញវត្តមានរបស់នាវាកងទ័ពជើងទឹកចិនអំឡុងពេលបេសកកម្មលបបាត់ដោយនាវានៃការិយាល័យជុលផលនិងធនធានជុលផលដែលកាត់ថា BFAR របស់ហ្វីលីពីននៅឯតំបន់ថ្មបរប្រាស់ទឹកស្កែបូរូជសូលក្នុងសមុទ្រចិនខាងត្បូងកាលពីសប្តាហ៍មុនជុំវិញបញ្ហាដរសើបនេះលោកម៉ាកូបានប្រាប់អ្នកយកព័ត៌មានមុនពេលចាក់ចេញទៅបំពេញទស្សនៈកិច្ចផ្ទៅរត់ នៅប្រទេសអូស្ត្រាលីថាយើងបន្តគាំទ្រអ្នកនេស័តរបស់យើងប្រជានេស័តរបស់យើងទាំងអស់ដែលប្រកបរបរចិញ្ចឹមជីវិតពីកន្លែងនេស័តទាំងនេះហើយយើងនឹងបន្តជួយពួកគេទោះបីជាមានការយឺយីក៏ដោយគួចម្រាបថាឆ្មាំឆ្នេរសមុទ្រចិនកំពុងពង្រឹងវត្តមានរបស់ខ្លួននៅក្នុងសមុទ្រខាងកើតនិងខាងត្បូងក៏ដូចជានៅក្នុងដែនទឹកក្បែរកោះតៃវ៉ាន់តាមរយៈការដាក់ពង្រាយនាវាធំនិងទំនើបជាងមុនការកើនឡើងនេះឆ្លុះបញ្ចាំងពីការយកចិត្តទុកដាក់ របស់ប្រតិភិនធបតីចិនលោកស៊ីជិនពីងលើមកចតាដែនសមុទ្ររបស់រដ្ឋនិពៃកាំងជប៉ុនតៃវ៉ាន់និងហ្វីលីពីនប្រួញបារម្ភថាការកើនឡើងនៃកងនាវាជើងទឹកចិននេះអាចបង្កើនហានិភ័យនៃការប៉ះទង្គិចគ្នាដោយចៃដននៅក្នុងដែនទឹកទាំងនោះនៅក្នុងសមុទ្រចិនខាងត្បូងសកម្មភាពចិនភៀកច្រើនបានបដោតជំវិញតំបន់ Second Thomasol នៅក្នុងប្រជុំកោះ Spratly ដែលជារីរឿយបានធ្វើឲ្យហ្វីលីពីនខឹងដាច់ក្បាលដាច់កន្ទុយការពិខាមវិទ្យាឆ្នាំទៅ លោកស៊ីបានទៅទស្សនាបញ្ជាការឆ្មាំសមុទ្រចិនសម្រាប់សមុទ្រចិនកងកើតហើយបានជំរុញឲ្យមានការបង្កើតសកម្មភាពអនុវត្តច្បាប់ផងដែរការថាតិបាយរបស់មេដឹកនាំផ្ដាច់ការនោះនេះគឺកំពុងជំរុញឲ្យឆ្មាំឆ្នេរសមុទ្រពង្រឹងវិសាលភាពនៃសកម្មភាពរបស់ខ្លួននាវាថ្មីជាច្រើនមានសមត្ថភាពការតែកផ្ពោះរួមទាំងកន្លែងចុះចតអូថមពិករចៈកណ្ដុងបាញ់ទឹកដែលមានសមត្ថភាពពោះនិងកាំភ្លើងពី20ទៅ76មីលីម៉ែត្រ ហើយនេះវាខ្លះអាចដឹកយន្តហោះគ្មានមនុស្សបើកផងដែរនៅលើផ្នែកនីតិបញ្ញត្តិការផ្លាស់ប្តូរឆ្នាំ2021បានកំណត់ឲ្យឆ្នាំសមុទ្រចិនជាអង្គភាពពែកកណ្ដាលយោធាហើយអនុញ្ញាតឲ្យពួកគេប្រើកម្លាំងប្រឆាំងនីវបរទេសដែលត្រូវបានគេមើលឃើញថាជាការរំលោភលើអធិបតេយ្យភាពរបស់ចិនព្រមិត្រទ្រន្តិសិកម្មជាទីមេត្រីសម្រាប់ប៉ានឌីមីកជាបន្តទៅទៀតនេះគឺតកតងទៅនឹងថៃនិងអាមេរិក ចាប់ផ្ដើមសមយុទ្ធយូរជាងគេបំផុតលើពិភពលោកនិងធំបំផុតនៅអាស៊ានថៃនិងសរណរដ្ឋអាមេរិកចាប់ផ្ដើមសមយុទ្ធយូរជាងគេបំផុតលើពិភពលោកនិងធំបំផុតនៅអាស៊ានមហាអំណាចពិភពលោកសរណរដ្ឋអាមេរិកនិងថៃបានបើកសមយុទ្ធយោធាពោះពេកមីកឬជាភីសាអង្ក្លេស កូប្រាកូលជាផ្លូវការកាលពីថ្ងៃអង្គារទី27ខែកុម្ភៈដែលជាសមយុទ្ធដោះធមបំផត់ក្រោយការរីត្បាតនៃជំងឺ Covid-19 ដោយមានការចូលរួមពីប្រទេសចំនួន30ហើយក្បាច់គុណមួយថៃក៏មានវត្តមានក្នុងការវឹកហាត់ដូចផងដែរពិធីបើកសមយុទ្ធខ្នាតយកនេះធ្វើឡើងនៅអាកាសយានដ្ឋានយោធានៃកងទ័ពជើងទឹកថៃយូតាប៉ៅ phía ខាងកើតប្រទេសថៃប្រទេសចំនួន7រូមៀនប្រទេសជប៉ុនឥណ្ឌូនេស៊ី ម៉ាឡេស៊ីសិង្ហបុរីនិងកូរ៉េខាងត្បូងនឹងចូលរួមសមយុទ្ធសំខាន់ៗចំណែកបុគ្គលិកយោធាមកពីប្រទេសចិនឥណ្ឌានិងអូស្ត្រាលីនឹងចូលរួមតែនៅក្នុងសមយុទ្ធតកតងនិងរចនាសម្ព័ន្ធបញ្ជាសម្រាប់ជំនួយមរតកនិងការឆ្លោតតបក្រុមហ៊ុនត្រៃបណ្ណោះសមយុទ្ធនេះមានរយៈពេលរហូតដល់ថ្ងៃទី11ខែមិនិវត្តន៍ខណៈដែលសមយុទ្ធឆ្លោតតបមរតកបានចាប់ផ្តើមតាំងពីថ្ងៃទី4ខែកុម្ភៈ រូមទាំងប្រទេសអ្នកសង្កេតការណ៍ផងដែរអ្នកចូលរួមចំនួន9590អ្នកមានវត្តមានក្នុងសមយុទ្ធនេះដែលកើនឡើងប្រហែល30%ធៀបនឹងលើកមុនកងកម្លាំងស្វ័យការ២ជប៉ុនបានបញ្ជូនបុគ្គលិកប្រហែល180អ្នកសារុទ្ធអាមេរិកដែលសម្លឹងមើលដាក់សម្ពីតលើការពង្រីកដែនសមុទ្ររបស់ជិននៅសមុទ្រជិនខាងត្បូងគឺជាអ្នកចូលរួមធម្មពលនៃក្នុងសមយុទ្ធនេះដោយបានបញ្ជូនបុគ្គលិកជាង4200អ្នកលោករូបឺតគោដេក ឯកអគ្គរដ្ឋទូតហ្សាវរ៉ាត់អាមេរិកប្រចាំប្រទេសថៃបាននិយាយនៅក្នុងពិធីបើកថាសម្ពាធពោះវេកនេះរួមចំណែកដល់ការស្រាវជ្រាវបាននៅតំបន់ឥណ្ឌូប៉ាស៊ីហ្វិកសេរីនិងបើកចំហលោកបន្តថាអ្នកចូលរួមត្រូវតែឆ្លើយតបទៅនឹងបញ្ហាប្រឈមដែលស្មុគស្មាញដែលគ្នានរណាម្នាក់អាចដោះស្រាយបានខ្លួនឯងនោះទេបងធម្មតំបន់អាស៊ានឥណ្ឌូនេស៊ីនិងម៉ាឡេស៊ី កម្ពុជាចូលរួមជាលើកដំបូងក្នុងសម្ពະຍុតសម្ដៅការពីប្រដ្ឋខ្លួនវាហាក់ដូចជាប្រទេសទាំងពីរមើលឃើញពីដំណើរការកាន់តែខ្លាំងឡើងសម្រាប់កិច្ចការប្រតិបត្តិការពហុភេកីចំពេលមានក្រុមអន្តរជាតិធម្មជាតិជាញឹកញាប់និងសង្គ្រាមរុស្ស៊ីអ៊ុយក្រែននិងអ៊ីស្រាអែលហាម៉ាសដែលកំពុងនឹងបន្តសម្ពະຍុតពូែកមាសមានក្នុងក្របដិដប់លើប្រតិបត្តិការដែនគោកដែនអាកាសនិងដែនសមុទ្រហើយក្រុមបញ្ជូលផងដែរនៅសម្ពະຍុតសម្រាប់ឆ្លើយតបទៅនឹងការវិប្រហាតាមអ៊ីនធឺណិត ក៏ដូវជាសម្បុយុត្តតាក់តងទៅនឹងលំហអាកាសផងដែរសមយុត្តដែនអវកាសដែលបានបង្រាញ់ខ្លួនកាលពីឆ្នាំមុននឹងក្លែងធ្វើការប្រមូលព័ត៌មានសើបការលើគោលដៅលើដីដោយប្រើផ្កាយរណបតាមការជោះផ្សាយរបស់កាសែតបังกកពោ ការវឹកវើគុណមួយថៃនឹងត្រូវបានទទួលនៅក្នុងសមយុទ្ធយោធាគណត្យៈក្នុងឆ្នាំនេះដែលជាផ្នែកមួយនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលថៃក្នុងការលើកកម្ពស់សិល្បៈក្បាច់គុណជាអំណាចសរទុនរបស់ប្រទេសថៃអ្នកនំពាកក្រសួងកាពីជិតលោកជីរាយុហឿងសុបបាននិយាយថាសមយុទ្ធពោះវែកមាសលើកទី43នឹងទទួលគោលនយោបាយពង្រឹងអំណាចសរទុនរបស់រាជរដ្ឋាភិបាលដោយរដ្ឋមន្ត្រីកាពីជិតលោកសុតិញខ្លាំងសែង បានបញ្ជាឲ្យដាក់បញ្ជូនវត្តពធននឹងប្របិនិតៃថៃដោយជាមួយថៃនៅក្នុងសមយុទ្ធនេះបន្ថែមពីការធ្វើដំណើរធម្មតាគូជម្រាបថាសមយុទ្ធពុវិច្មះដែលចាប់ផ្ដើមនៅឆ្នាំ1982គឺជាសមយុទ្ធយោធាពហុភិកីដែលដំណើរការយុជាគេរំផុតលើពិភពលោកនិងធំបំផុតនៅអាស៊ីអាគ្នេយ៍ដែលបម្រើជីវិតការដ៏សំខាន់សម្រាប់អរដ្ឋនីវៃសិនតោនក្នុងការពង្រឹងសន្តិភាព នៅក្នុងតំបន់អាស៊ីនៅពេលមានការប្រកួតប្រជែងកាន់តែខ្លាំងជាមួយប្រទេសចិនសមមយុទ្ធពលវែកមាសជ្ររើយរើយត្រូវបានគេចាត់ទុកជាសូចនាករនៃភាពរឹងមាំនៃតំលាក់ទំនង់អាមេរិកថៃព្រមិត្តទ្រតវិទ្យាសាស្ត្រសម្រាប់មិត្តការប៉ដិមានជាចុងក្រោយនៅក្នុងក ავ ិធីនារិត្រីនេះគឺវៀងណូនខ្មៅនៅពីក្រៅវិបត្តិប្រជាសាសរបស់បងធំនៅអាស៊ីជប៉ុន រឿងរ៉ាវននខ្មៅនៅពីក្រោយវិបត្តិប្រជាសាស្រ្តរបស់បងធំនៅអាស៊ីជប៉ុនប្រទេសជប៉ុនដែលជាប្រទេសសម្បូរទៅដោយប្រវត្តិសាស្ត្រដ៏រុងរឿងការអភិវឌ្ឍភាពរីចម្រើនជាពិសេសផ្នែកបច្ចេកវិទ្យាដោយរញ្ចរន្តប្រទេសអាស៊ីបោះជំហានទៅមុខយ៉ាងលឿនស្លូវចំពោះទៅរកការអភិវឌ្ឍបច្ចេកវិទ្យានិងផលិតផលឈានមុខគេដែលបានចាប់យកទីផ្សារអន្តរជាតិទូទាំងពិភពលោកយ៉ាងណា ប្រទេសតេតសាទេកិច្ចធំជាងគេទី3នៅលើពិភពលោកមួយនេះកំពុងជួបប្រទះនូវបត្តពុទ្ធដ៏លក្ខំបាំងនិងរបាំងងងឹតដែលពិតជាកាត់បន្ថយល្បឿននៃការរីចម្រើនរបស់ប្រទេសជប៉ុនហើយនោះគឺជាវិបត្តិប្រជាសាការថយចុះចំនួនប្រជាជនជាលំដាប់គឺជាស្បៃអនការចាក់ស្រេះចូលយ៉ាងជ្រៅទៅក្នុងសង្គមបច្ចុប្បន្នរបស់ប្រទេសជប៉ុនហើយបញ្ហានេះនឹងចាក់ឫសកាន់តែរំរ៉ៃទៅរំរ៉ៃទៅជាការពិតណាស់ អត្រាកំណត់ទៀតនឹងគណនាមចំនួនប្រជាជនវ័យចំណាស់ក្រាន់តែជាកត្តាមួយចំនួនដែលរួមចំណែកដល់វិបត្តិប្រជាសាស្រ្តប៉ុណ្ណោះប៉ុន្តែតើបញ្ហាប្រឈមទាំងនេះនឹងបញ្ចប់យុគសម័យនិ햘រុងរឿងរបស់ប្រទេសជប៉ុនដែរឬទេថ្ងៃនេះ SCBM News នឹងនាំអារម្មណ៍បងប្អូនមកដឹងពីមូលហេតុនៅពីក្រោយវិបត្តិប្រជាសាស្រ្តរបស់ប្រទេសជប៉ុនកុំឲ្យខកខានអីដូច្នេះចាំមើលថាតើមូលហេតុអ្វីបានជាជប៉ុនបច្ចុប្បន្នកំពុងប្រឈមនឹងវិបត្តិប្រជាសាស្រ្ត ដ៏ធ្ងន់ធ្ងរបែបនេះមែនតែនទៅការធ្លាក់ចុះកម្លាំងពលកម្មកាងារនៅក្នុងប្រទេសជប៉ុនដែលត្រូវបានកំណត់ដោយចំនួនប្រជាជនវ័យចំណាស់ការថយចុះអត្រាកំណើននិងការធ្វើអន្តោប្រវេសន៍មានកម្រិតគឺជាតិះលហីកនៃវិបត្តិប្រជាសាសដែលកំពុងបន្តក្នុងប្រទេសអាស៊ីមួយនេះវិបត្តិប្រជាសាសនៅជប៉ុន ពេលបានទៅនឹងជប៉ុនកំពុងពិការដៃមួយខັ້ງការធ្លាក់ចុះនៃចំនួនប្រជាជនក្នុងវ័យធ្វើការរបស់ប្រទេសជប៉ុនបានគោះបញ្ជាពីដំណើរការបន្តសម្រាប់ដំណោះស្រាយដល់ឆ្លាត់វ័យដើម្បីដោះស្រាយកម្លាំងការងារដែលកំពុងធ្លាក់ចុះយ៉ាងគំហុកបែបនេះបន្តែមលើការពិនដែលថាអត្រាកំណើតរបស់ប្រទេសជប៉ុនក៏កំពុងកើនឡើងផងដែរដែលធ្វើឲ្យបញ្ហាកម្លាំងពលកម្មកាន់តែស្មុគស្មាញថែមទៀត គ្មែងៗចំនួនក្រោយរបស់ជប៉ុនហាក់បីដូចជាមិនប្រញាប់ប្រញាល់ក្នុងការបង្កើតគ្រួសារពុនជាពេលការរៀបការនិងការសម្រាកកូនអតតរយៈភាពប្រជាសាសន៍នេះប្រៀបបានទៅនឹងជប៉ុនកំពុងពីការដៃមកខាងដែលធ្វើឲ្យកង្វះកម្លាំងពលកម្មកាន់តែខ្លាំងឡើងលើសពីនេះទៅទៀតស្ថានភាពកាន់តែអាក្រក់នោះគឺថាគោលនយោបាយអន្តរប្រទេសរបស់ជប៉ុនមិនទាន់ទទួលបានការស្វាគមន៍ខ្លាំងបំផុតនោះទេ ប្រទេសជប៉ុនហាក់ដូចជាកំពុងបដិធាគណៈប្រទេសផ្សេងទៀតកំពុងតាក់ទាញមនុស្សដែលមានទេពកោសល២បរទេសមានប្រជាជនឆ្លាតជាងគេលើលោកមួយនេះជំនួសឲ្យការអបក្រសោបជាមស្រុចសាច់ស្រស់នៅក្នុងកម្លាំងពលកម្មការងារអ្នកខ្លះនិយាយថា ពួកគេកំពុងផ្ញើក្តីសង្ឃឹមរបស់ពួកគេលើមនុស្សយុវដើម្បីជួយសគ្រោះនិងស្ដារបញ្ហាដុសមុខស្មាញ់នេះសម្រាប់ថ្ងៃគូចម្រៀបផងដែរថាការធ្លាក់ចុះនៃកម្លាំងពលកម្មកាងារបានคลายជាបញ្ហាឈឺក្បាលយ៉ាងពិតប្រាកដអាយុសង្ឃឹមរសកាន់តែច្រើនអម្រែកនៅលើស្មាកាន់តែធ្ងន់ ជាមួយនឹងភាពរីចម្រើនគួរឲ្យកត់សម្គាល់ក្នុងការថែទាំសុខភាពនិងជីវភាពរស់នៅកាន់តែប្រសើរឡើងអាយុសង្គមរស់ជุ่นជាតិជប៉ុនបាននឹងកំពុងកើនឡើងដែលផ្ដល់ពេលវេលាបន្ថែមទៀតដល់មនុស្សចាស់ដើម្បីអបអរសោមនិងរីករាយក្នុងការចាយពេលវេលាជីវិតទាំងអស់របស់ពួកគេមានការបង្កើនអាយុសង្គមរស់គឺជារឿងល្អប៉ុន្តែយើងកំពុងធ្វើឲ្យជប៉ុនមានភាពតានតឹងកាន់តែខ្លាំងឡើងដល់ប្រព័ន្ធថែទាំសុខភាពរបស់ប្រទេសនេះមនុស្សចាស់កាន់តែច្រើនមានន័យថា ត្រូវការសេវាវិជ្ជាជីវៈកាន់តែច្រើននិងការថែទាំរយៈពេលវែងហើយនោះជាបញ្ហាប្រឈមក្នុងការដោះស្រាយវិបត្តិមួយនេះហើយសុំគុំ plet ថាតម្រូវការសេវាសង្គមកំពុងកើនឡើងជារៀងរាល់ឆ្នាំខណៈរដ្ឋាភិបាលបានខិតខំប្រឹងប្រែងតាមក្របសំណើទាំងអ.ការងារគឺជាបេះដូងរបស់ជំនឿជាតិជប៉ុនការធ្លាក់ចុះនៃអត្រាកំណើតរបស់ប្រទេសជប៉ុនបានជំរុញឲ្យចង់ដឹងចង់ឃើញដោយអ្នកខ្លះចាត់ទុកថា អ្វីមកពីគង្វះមនោសញ្ចេតនាក្នុងចំណោមយុវវ័យឬស្រ្តីដែលផ្ដល់អត្ថិភាពខ្លាំងដល់អាជីពការងាររបស់ពួកគេជាងការពិតមួយនេះក៏បានតាកទៀងចំនាប់អារម្មណ៍របស់នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida ដែលសង្កត់ធ្ងន់លើភាពបន្ទាន់នៃការដោះស្រាយការទម្លាក់ចុះចំនួនប្រជាជនរបស់ប្រទេសជាមួយគ្នានេះដំណោះស្រាយដែលបានស្នើឡើងរបស់លោករូមៀនការលើកទឹកចិត្តគូស្វាមីភរិយាឱ្យមានកូន គណៈដែលការអនុវត្តគោលនយោបាយដើម្បីបង្កើតសេដ្ឋកិច្ចសង្គមដែលផ្ដោតលើកុមារកន្តីច្រើនទោះជាពេលខ្លះស្ត្រីជប៉ុនចង់មានកូនក៏ដោយក៏ពួកគេនៅតែបាត់បង់អាជីពការងារគួរជម្រាបថាមូលហេតុដ៏ធំបំផុតមួយដែលធ្វើឲ្យប្រទេសជប៉ុនប្រឈមមុខនឹងវិបត្តិប្រជាសាស្រ្តគឺដំឡៃនៃការរស់នៅខ្ពស់របស់ប្រទេសជប៉ុនជាពិសេសប្រទេសនេះកំពុងប្រឈមមុខនឹងឧបសគ្គក្នុងទ្រទ្រង់នៃពលខ្ពស់ នឹងការកើនឡើងនៃតម្លៃអចលនទ្រព្យដែលជាឥទ្ធិពលយ៉ាងខ្លាំងដល់គុណភាពជីវិតទាំងមូលដែលនាំឲ្យមានការថយចុះការប្រើប្រាស់ក្នុងស្រុកនិងការរើបម្រាស់ដើម្បីធ្វើឲ្យមានតុល្យភាពការងារក្នុងជីវិតគ្រួសារគួរក៏សម្គាល់ផងដែរថាតម្លៃចិញ្ចឹមគោនៅជប៉ុនគឺមិនមែនជារឿងលេងសើចទេដោយជាប់ចំណាត់ថ្នាក់ ជាប្រទេសថ្លៃបំផុតទី3សម្រាប់ការជិញ្ចឹមគោដោយតាមពីក្រោយប្រទេសជិននិងកូរ៉េខាងត្បូងតែប៉ុណ្ណោះប្រាក់បិវត្តប្រចាំឆ្នាំជាមជ្ឈមនៅក្នុងប្រទេសជប៉ុនបានកើនឡើងស្ទើរតែទាំងស្រុងចាប់តាំងពីទសវត្សឆ្នាំ1990ដែលមានប្រហែល39,000ដុល្លារអាមេរិកក្នុងមនុស្សម្នាក់មជ្ឈបាយបានដំបីរលាស់ខ្លួនចេញពីស្បៃអនាការជាចុងក្រោយ SBM News សម្កត់សមគាល់ថា ដើម្បីធានាបាននូវអនាគតដ៏រុងរឿងប្រទេសជប៉ុនត្រូវតែអនុវត្តដំណោះស្រាយប្រកបដោយភាពច្នៃប្រឌិតតាមរយៈការដោះស្រាយបញ្ហាឬគលក្នុងការថយចុះអត្រាកំណើតប្រជាជនដូចជាការកែលម្អទៅលើរយៈភាពជីវិតការងារការផ្ដល់ការគ្រប់គ្រងយ៉ាងទូលំទូលាយសម្រាប់ឪពុកម្តាយដែលកំពុងធ្វើការនិងការប្រឈមមុខនឹងទួលនីតិ gender ប្របិណីជាការពិនមានតែតាមរយៈការទទួលយកវិធីសាស្ត្រទាំងនេះប៉ុណ្ណោះ តើប្រទេសជប៉ុនមានសង្ឃឹមក្នុងការយកឈ្នះលើបញ្ហាប្រឈមផ្នែកប្រជាសានឹងបន្តយុគសម័យនៃភាពរុងរឿងនិងវប្បធម៌របស់ខ្លួនលើពីនេះតាមរយៈការជំរុញបផ្នែកការគ្រប់គ្រងសម្រាប់ក្រមគ្រួសារការទៅទូយកភាពចម្រុះនៃកម្លាំងពលកម្មនិងការវិនិយោគលើសកលភាពរបស់ប្រជាពលរដ្ឋប្រទេសជប៉ុនអាចស្ដារឡើងវិញនៅក្នុងកលលងប្រជាសារបស់ខ្លួនបាននិងបន្តដំណើរឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងនិងវិបល្លាសកម្ម ប្រធមទូរទស្សនកិច្ចជនបន្ទាប់ពីអស់លោកអ្នកបានធ្វើការទស្សនានៅក្នុងការផ្សាយផ្ទាល់របស់អង្គភាពផ្សាយព័ត៌មាន SBM News កម្មវិធីប្រតិការពិភពលោកជុំនេះຈາກคณะពេលនេះពេលវេលាក៏រំកិលដល់ពេលដែលត្រូវបញ្ចប់អរគុណប្រធមទូរទស្សនកិច្ចជនដែលបានចំណាយពេលវេលាដ៏មានតម្លៃដែលបានមកធ្វើការតាមដាននៅក្នុងការផ្សាយរបស់ SBM នៅក្នុងខណៈនេះវត្តមានខ្ញុំសូមសោកនៅរួមជាមួយនឹងសហការីសូមអរគុណនិងសូមគ្រប់លា